នេះជាកម្មពៀមែនទេទើបយើងទៅជាបែបនេះគ្រប់ពេលបងចង់ឃើញអូនសោកចង់ឃើញអូនមានក្តីសុខតែដូចបងនឹងចឹងមនុស្សខ្ញុំគឺបែបហ្នឹងហើយខ្ញុំក៏មិនចង់ឲ្យអ្នកគេមកកែប្រែខ្ញុំដែរyou